អ្នកទីក្រុងបេលិនវេនីរបស់ប្រទេសសូម៉ាលីបង្ហាញក្តីព្រួយបារម្ភរបស់ពួកគេក្រោយភ្លៀងធ្លាក់ខ្លាំងជាប់គ្នា Dragon Beer ដាំសបៃជាមួយ Dragon Pizza ដោយការទទួលខុសត្រូវទឹកជំនន់ដែលបានហូរកាត់ទីក្រុងបេលិនវេនីរបស់ប្រទេសសូម៉ាលីបន្ទាប់ពីភ្លៀងធ្លាក់យ៉ាងខ្លាំងពីពេញទ្វីបអាហ្វ្រិកខាងកើតនិងបណ្ដាលឲ្យទឹកទន្លេសេបេលេត្រូវបំបាក់ស្រុតច្រាំងទន្លេចុះអ្នកក្រុងបេលិនវេនីដែលស្ថិតនៅចំកណ្ដាលប្រទេសសូម៉ាលីបានប្រើប្រាស់ទន្លេជាខ្សែជីវិតរបស់ពួកគេជាច្រើនចំនួនមកហើយប៉ុន្តែជាមួយនឹងការចាប់ផ្ដើមនៃភ្លៀងធ្លាក់ខ្លាំងតាមរដូវទឹកទន្លេសេបេលេដែលហៀចេញបាននាំមកនៅទឹកជំនន់ដែលបានលេបត្របាក់ទីក្រុងមួយនេះរូបភាពវីដេអូដែលបានបង្ហាញពីសភាពផ្ទះប្រជាពលរដ្ឋដែលលិចទឹកមួយផ្នែកធំនិងបានបង្ខំឲ្យក្រុមគ្រួសាររបស់ពួកគេស្វែងរកកន្លែងជ្រកកោននៅតំបន់ខ្ពស់ពីដីខណៈដែលទឹកជំនន់ក៏បានពន្លិចតាមដងផ្លូវនានាផងដែរលោកអាលីអាឌីយូស៊ុហ្វដែលជាអ្នករស់នៅស្ទើរតែពេញមួយជីវិតរបស់លោកទៅហើយនៅក្នុងទីក្រុងបេតលេវនីបាននិយាយថាសង្កាត់ជាច្រើនបានរងនូវផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតដែលលោកមិនធ្លាប់បានឃើញនោះឡើយបន្ថែមពីលើនេះដែររដ្ឋាភិបាលសូម៉ាលីបានចេញសេចក្តីព្រមានជាមុនអំពីស្ថានភាពភ្លៀងធ្លាក់ខ្លាំងដែលនឹងជំរុញឲ្យក្រុមអ្នកស្រុកត្រូវភៀសខ្លួនទៅកាន់ទីទួលសុវត្ថិភាពដើម្បីរក្សាការរស់នៅរបស់ពួកគេ Dragon Beer ដាំសបៃជាមួយ Dragon Pizza ដោយការទទួលខុសត្រូវ